ាំទៅបនណានៅចាំស្ដាប់ណាអូយសុខចិត្តអត់ទៅបនទៀតនៅចាំស្ដាប់ទៀតហ្នឹងហើយបរាជសុខទៀតចាកាលទៅបន100ឆ្នាំនោះចាចាំហើយអីទៅបនទៅចាំស្ដាប់បរាជតិចហើយអូតិចទៅហ្នឹងហើយឥឡូវកំពុងព្យាយាមរូតហើយចាំមើលអ៊ីនធឺណិតបន្តិចអ៊ីនធឺណិតធ្វើស៊ីទៀតចាតែមិញចាអីហេចាំចាំមិញខ្ញុំស្ទាបស្ទងអារម្មណ៍ខ្ញុំបន្តិចសិនណាអូតែស្ទាបស្ទងអារម្មណ៍គេផងមិនចាំកាំងព្រឹកឡងចាចាទាំងអស់អរគុណអ្នកមិញចាហ្នឹងហើយចាំមើលចាអូយអាប៉ែធ្វើមិនទៅអត់តន់ចង់និយាយឥឡូវញ៉េញ៉ាទៀតសែសែជិះនោះណាអូលោកឯងកាន់តែចាស់កាន់តែក្មេងមនាងអើយតាបងសម្រាប់ចិត្តអូកលាបើតាមិនតែមិនព្រីបើតាមិនបងផ្សាយសលេងត្មងណាហៅឡូបងបាទបាទចាបងស្ដាប់តាមស្ដាប់ដល់ពីណាមកបងខ្ញុំស្ដាប់ពីដៃដែរមកខ្ញុំដាក់កាសជីកឲ្យដៃខ្ញុំកំពុងបើកលមោដឹកវាយូរទៅអស់ហើយចាស្ដាប់ពីថ្ងៃហើយស្ដាប់តាមីសុំមិញឥឡូវថ្ងៃហ្នឹងទៀតស្ដាប់លោតចាចាចិត្តផ្ទុះហើយពូផ្ទុះលើហើយមិញពូពូរន្ទឹងបន្តិចណាចាប់បងបារាថាគុំគុំទុកឲ្យឆ្ងល់ទៀតបានហើយអើយចាបាទសុខអរគុណចាចាអរគុណអត់ទាន់ចង់ប្រាប់ឥឡូវទុកឲ្យឆ្ងល់ទៀតចាបងបើសិនជាខ្ញុំបកកាយមួយព្រៃមិញខ្ញុំមិនសូវមានអារម្មណ៍ណាតែបើសិនជាខ្ញុំទុកតទៀតវាបាបចំពោះតាខ្ញុំតាខ្ញុំស្ដាប់បងចាតាសិពើឯងហ្នឹងចាគូថាដឹងគ្រប់រឿងជាងខ្ញុំទៀតតាបានទៀតកំពូលឲ្យហ្វេន ABC កាប់មុខភីងហ្មងឲ្យគាត់ទៅដល់គាត់ទៅពេលសិនមិញពេលសិពើទៅណាតែអត់តបានជួបពេលតែម៉ែខ្ញុំប្រាប់តែចៃទៅមុខទីទៅតាប៉ាចាំជួបសួរនំអីចឹងណាសួរនំរឿងគាត់ថាសួរនំអារឿងបោកហ្នឹងមិនហើយដល់ណាដល់ណាអីចឹងទៅចាតែខ្ញុំតបបានទៅជួបគាត់ទេអឺចាប្រិមត្តរបស់យើងពិតជាចង់ស្ដាប់មែនឬមែនតែប្រិមត្តពិតជាចង់ស្ដាប់មែនបងនេះគាត់ថាចេះនិយាយលឿនទៅក្មួយគាត់ភ្ញាក់លែងបានស្ដាប់ហ្នឹងអីចេះគាត់ថាមិនបងគាត់ថាចេះចាំខាបាននិយាយទៀតក្មួយគាត់ភ្ញាក់លើហីខ្ញុំចង់ឲ្យប្រិមត្តសែឲ្យបានមួយខែចាសែការ៉ាតេចាមកមកខែថែមទាំងដល់គោនេះចាខ្វះតែ600អ្នកទៀតតើប្រិមត្តអ្នកស្ដាប់ ABC ឡើយអ៊ីនធឺណិតយ៉ាងដើរវិញហើយដំណើរការវិញហើយបើសិនជាប្រិមត្តចង់បុកបំបែករឿងហ្នឹងចាណាថាតើរឿងហ្នឹងគាត់ចង់ធ្វើស៊ីអ្នកតែខ្លួនឯងឬក៏ត្រូវបានគេគៀបសង្កត់គាត់ដោយសាររឿងអីឬក៏គាត់លួចលុយគេប៉ិតប្រកបមែនចាចាប្រិមម្នាក់ស្ដាប់រឿងនៅក្នុងកណ្ដាប់ដៃយើងនេះគឺ 70% ហើយដែលត្រូវបុកបំបែកចេញចាចាតែសំខាន់ប្រិមិត្តចង់ដឹងទាំងអស់គ្នាឥឡូវប្រិមិត្តទូរស័ព្ទតាមវិសុខមកច្រើនទទួលស្គាល់ណាទឹកចិត្តខ្ញុំនឹងគឺបិះនឹងបលែងទៅហើយក៏ប៉ុន្តែវាអត់ទាន់គ្រប់ចំនួនព្រោះអ្នកមើលមិនសិនមិនជាង1ខែតែថ្ងៃនេះទៅតែបាន400ទេតែបាន400ជាងឯងបើសិនជាគាត់មើលមិនគ្រប់1ខែគាត់ឆាតមកសួរទៀតណាចាឥឡូវបងបារាគឺប្រិមិត្តចាប់ដើមធ្វើរឹកវិញហើយដែលសារតែយើងប្រាប់ថាអត់ប្រាប់ទុកឲ្យឆ្ងល់គាត់ក៏និយាយថាអត់ឆ្ងល់ទុកឲ្យប្រាំអត់ទៅព្រោះខ្ញុំធ្វើកម្មវិធីតែមួយថ្ងៃនឹងទេស្អែកដល់ថ្ងៃដែលខ្ញុំអត់ធ្វើកម្មវិធីប្រិមិត្តគិតទៅថារត់ត្រូវប្រាប់ពេលមួយអាទិត្យទៀតលឿនមកហេវបាយហើយចាឃ្លានបាយដូចគ្នាទេចាចាបន្តិចហ្អេងខ្ញុំមើលខមមិនបងមួយនោះគាត់នៅកូរ៉េក៏បែរថាចេះបើសិនមិនគាត់ស្រាប់ ABC គាត់ឡើងជិះហួរកន្លែងសាបានមកគាត់ទៅជិះរភ្លើងហ្នឹងហើយហេខ្ញុំមើលនេះគាត់នៅកូរ៉េមិនក៏ប្រែតែចេះដល់ម៉ោងរមុំហើយមួយទៀតក៏ប្រែថាទំរំតែបងប្រាប់ដាច់ឡាយទៀតលើហើយចាហើយមួយទៀតក៏ថាតឹងទ្រូងណាលោកដល់ម៉ោងទៅហើយបងអើយតែសែក៏មកខែឥឡូវទៅ600ជាងហើយសែធ្វើមិនសែទៅតែក៏មកខែប៉ាក់ភ្លាមទៅរមងចាខ្វល់ដែរណាគាត់ប្រាប់មកទៅក៏អត់ខ្វល់ខ្ញុំចាំស្ដាប់ឡើងអត់ទៅរៀនគួរទេចាតែមិនប្រាប់ខ្ញុំគប់ទូរស័ព្ទចោលចាដល់ប្រិមត្តវឺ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 តឡើងមក700ហីចានៅតែខ្វះ300ទៀតទេតែបងតែយើងធ្វើរឿងតិចទៀតគេប្រាប់ថាអត់ខ្ចីឆ្ងល់ហើយអត់ឆ្ងល់អត់ទៅអត់ប្រាប់អត់ប្រាប់គាត់អ្នកស្ដាប់វិសុខក៏ទេមកហេឯងប្រើចុច7បខំមកសេចាអត់ដល់បាយយើងធ្វើដូចទៅចុយហេយើងធ្វើបាបចិត្តអ្នកមើលឡាយអានៅអ្នកវិសុខណោះចាចាបាយខ្លោចអត់ស៊ីបាយទេខ្ញុំចាតែប្រិមត្តមកវឺតវឺតមកមក800ហើយចាចាដល់ក្បាត់តែ200ទៀតទេចាំឡើងស្គូចាំវឺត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 មកប្រិមត្តជើងវឺតវឺតមកអូយឆ្ងល់
ងប្រាប់តែប្រាប់អូយចាចាំមកចាញ់មកក្រុមកាំងនេះមានកំប៉ុងឡើយជួយយកមកដាក់មុខបងបារាតិចចាដាក់មុខបងបារាมันงียมีนี่นะจ้ามันงียมีนเต้จ้าปรึกบัดชอบจังไอ้ไอ้ปรึกบัดเต้มาสู้รอฮอดชาติมาสู้รอฮอดดอกเป้เนี่ยมืออดครบจํานวนเนี่ยมือซ้ําจ้ามันเยอะนะนั่งไงสําคัญก็ปรับทาชื่อจุ๊นะลูกจ้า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 อะลอมีบสู้จ้าจ้าบ้องบ้องเอ้ยដាច់ឆេឆេបងសុំឆ្លើយសុំអញ្ជើញបងហើយអាចជួយជួបបារានេះមើលជួបមិនតាបងជួបមកញ៉ាំមិនតាបងអើបារាចាឥឡូវខ្ញុំប្រាំតិចថាឥឡូវនឹងខ្ញុំលេងសុវាយមកណាចាបងអាអាទៅជួបអាយជួបអាយជួបជួបទៅថ្ងៃបងណាអាចជួយកាត់ទីតាបឺតបងប្អូនបឺតមកចូលមកលើបាយបឺតប្រិមិត្ត900ជាងហើយខ្វះតែ70ទៀតហើយប្រិមិត្តយើងសែបឺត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 ចាដើម្បីយើងនិយាយខ្ញុំក៏ឃ្លាននិយាយដែរតែបើនិយាយមិនគ្រប់តួលេខពីម្សិលមិញប្រិមិត្តសួរខ្ញុំទៀតហើយបងបារាវឺតយកខេទៅណោអាប៉ូលីណាស្មៅសមុទ្រ3កំប៉ុងណោចាប្រិមិត្តយើងណោចាអាឡូចាចាអើយអាបូរ៉ាចាអូយកំលៀយឲ្យលឿនលឿនឡើងខ្មួយអញ្ញាទូងាប់ហើយយូរម្ល៉េះអូយអូយចាក់ខ្ញុំចង់ខ្ញុំយូរពេកតែចាក់អ៊ំធ្វើទីមករ៉ាញូធ្វើទីទៀវស្អាតសមុទ្រមែនមីងចាណែបងស្រីខ្ញុំធ្វើទីមករ៉ាវិញណាយូរពេកហ្នឹងបងណាខ្ញុំចង់បើកវិញចោលហើយចាហ្នឹងហើយជួយទៀតចាអរគុណមីងចាគាត់តេមកក៏ប្រហែលថាចាប់ប្រាប់បបរាចាហើយតអត់ផ្សាយចានេះចាក់សលេងចាណាមីងជួយចាក់ផ្សោតវិញគាត់តាបងចាក់បួយតាចាបងនិយាយមកមកពេលប្រកពេលថ្ងៃបងអូយចាមកខ្ញុំនិយាយវិញលឿនជាងគាត់ប្រហែលថាចាក់ប្រាប់បរាតអត់ផ្សាយទេស្ពតដៃណាចាប់ពិសេសហ្មង20000ដុល្លារចាប់ពិសេសយកយកស្ពតក៏ចាប់ពិសេសតាំងពេលថ្ងៃពេលយក20000ដុល្លារ20000ចាំយកយកពួកមកខេចាអើយលេមកលេចាចាចាឥឡូវនោះគឺ1ខែហាយេឥឡូវមានសួរខ្ញុំនៅវាចង់ស្ដាប់ដែរអូយបបរាហើយដាក់មីគេណាពូនេះឯងហើយដល់ទៀតបងអាឡូអូខេអូខេអូខេឥឡូវចង់ចាប់ចិត្តនិយាយឲ្យណាកុំឲ្យប្រិមិត្តខូចចិត្តខូចអារម្មណ៍ណាព្រោះចំនួន1ខែនៃការសនំពរគឺបានសម្រាប់ជោគជ័យហើយចាអរគុណមែនតើសម្រាប់ការแชร์របស់ប្រិមិត្តអ្នកស្ដាប់ ABC ចាំងសូមចូលរួមស្ដាប់ទាំងអស់គ្នាណាប្រិមិត្តអ្នកស្ដាប់របស់យើងហើយសូមអរគុណទៅកាន់ sponsor មួយប្រាសិនអឺចាអរគុណទៅកាន់កុងហ្វ្លងប្រកាសទូរស័ព្ទដែរលេខឈិនមកគេ0167777075នៅមសាតរកោហ្វ្រាំងបេបេជាជំរើសល្អបំផុតសម្រាប់កុងរបស់លោកអ្នក0128979721អរគុណជាបន្តទៅកាន់ទឹកពិសាបរិសុទ្ធហ៊ីសុយដើម្បីសុខភាពកំភ្លេចញ៉ាំទឹកពិសាបរិសុទ្ធហ៊ីសុយចាលេខទូរស័ព្ទ0672222227និង CP 5 Star ចារុជាឆ្ងាញ់បានទាំងរង្វាន់អនាម័យល្អអាចខុសទៀតហ្នឹងហើយប្រិមម្នាក់ស្ដាប់ ABC ណាប្រិមម្នាក់របស់យើងនៅតែបន្តការแชร์ជាមួយនឹងកម្មវិធីរបស់យើងដែរទេតាក់ទងទៅនឹងបញ្ហាការពីម្សិលមិញណាចឹងប្រិមិត្តត្រៀមអារម្មណ៍ស្ដាប់ទាំងអស់គ្នាថាតើរឿងនឹងវាយ៉ាងម៉េចទៅហើយចាខ្ញុំក៏ឆ្ងល់ដូចគ្នាដែរតាក់ទងទៅរឿងហ្នឹងព្រោះម្សិលមិញខ្ញុំបាច់កលីនទីនណាចាមិនមែនធម្មតាចាមិនធម្មតាទេខ្ញុំមិនដែរធ្វើរឿងណាដែរកាប់ជាប់អពទៅនឹងជាងហើយបុកមិនបែកផ្ទុះមិនចេញអញ្ចឹងទេហើយខ្ញុំដេកមិនលក់បក់មិនលហើយទេរឿងហ្នឹងខ្ញុំទៅដល់តែខ្ញុំល្ហូរហូតហើយខ្ញុំដេញឲ្យអាចារ្យណាតាមរឿងហ្នឹងរហូតនោះត្រាតែររឿងហ្នឹងឲ្យតតែចេញព្រោះពីម្សិលមិញហ្នឹងមានគ្រួសារមួយគ្រួសារមកដល់វិស័យ ABC ណាប្រិយមិត្តស្ដាប់គាត់ប្រាប់ថាកូនរបស់គាត់ត្រូវបានគេចោតប្រកាន់ថាលួចលុយរបស់គេចំនួន3500ដុល្លារចាចាហើយត្រូវបានគេចាប់បង្ខាំងទុកនៅនឹងផ្ទះរបស់គេហើយបង្ខំឲ្យអ្នកផ្ទះនឹងរលុយទៅសងចំនួនបងរបស់គាត់ដែលលួចលុយគេនឹងចំនួន3500ដុល្លារចាហើយគាត់ក៏មកផ្សាយសម្ភារផ្ទាល់ហើយក៏មានសារសម្លេងដែលបងរបស់គាត់ដែលថាលួចលុយគេគេបង្ខាំងទុកនៅក្នុងផ្ទះហ្នឹងឆ្លើយឆ្លងជាមួយប្អូនរបស់គាត់រហូតហើយសេតីជាអ្នកឆ្លងឆ្លើយសារនឹងចំនួនគាត់ណាឲ្យកូនប្អូននឹងជាអ្នកនិយាយតចាហើយគាត់អត់និយាយពីទីតាំងថាគាត់នឹងនៅកន្លែងណា
ហើយគាត់លួចលុយគេបាន3500ដុល្លារហ្នឹងគាត់យកទៅណាហើយគេប្រខាំគាត់ហ្នឹងគេយកគាត់ទៅទុកនៅណាហើយមានសមត្ថកិច្ចឬក៏ធ្វើយ៉ាងម៉េចយ៉ាងម៉េចគឺគាត់អត់ប្រាប់ទាំងអស់គាត់និយាយតែម្យ៉ាងគាត់គឺប្រញាប់វេលុយឲ្យគាត់ឥឡូវហ្នឹងដើម្បីឲ្យគាត់បានយកលុយហ្នឹងទៅសងគេរឿងរ៉ាវអីផ្សេងផ្សេងចាំគាត់ប្រាប់តាមក្រោយទៀតចាចាហើយម្ដងគាត់ថាវេ200ក៏បានវេ1000ក៏បានវេ500ក៏បានអីតែឲ្យតែបានឲ្យតែបានលុយក្នុងថ្ងៃហ្នឹងថ្ងៃម្សិលមិញតើគាត់ព្រមនិយាយរឿងទាំងអស់ហ្នឹងប្រាប់មកកាន់ប្អូនរបស់គាត់ប៉ុន្តែពេលដែលយើងដេញដោទៅហ្នឹងប្អូនរបស់គាត់ហ្នឹងអត់គិតថាបងរបស់គាត់ហ្នឹងក៏ហត់អ្នកផ្ទះទេចាព្រោះបងគាត់ជាមនុស្សស្លូតបូតណាស់បងគាត់ជាមនុស្សដែលគូអីអណិតហើយអត់ចេះអត់ចេះលួចអត់ចេះអីទេអត់ចេះអីទាំងអស់ហើយម្សិលមិញហ្នឹងមានការគម្រាមតាមអា Messenger ហ្នឹងរហូតចាថាប្អូនថាបើសិនជាប្អូនហ្នឹងអត់ព្រមឲ្យលុយទេគេនឹងយករូបគាត់ទៅបង្ហោះសារណាបង្ហោះសារថាបានលួចលុយគេដើម្បីឲ្យខ្មាស់គេហើយយកទៅដាក់កុបផ្សោទៀតណែហើយបើមិនចឹងទេគឺយកទៅដាក់នៅក្នុងគុកផៃសចាហើយគាត់បានកាន់กระดาษមកសន្លឹកกระดาษសភៅយើងធម្មតាហ្នឹងតែសេដោយដៃថាគាត់បានលួចលុយពីម្នាក់ឈ្មោះអីគេបនប៊ីវ៉ាបនប៊ីវ៉ាដែលទៅស្នាក់នៅមន្ទីរពេទ្យកុមារជាតិចាចានៅបន្ទប់ VIP 1អាគីនីអូចាអាគីនីអូហើយលួចលុយចំនួន3500ដុល្លារចារូកដែលបានបង្ហាញនឹងគឺបងស្រីរបស់គាត់ដែលបានតាក់ទងមកប្អូនពីម្សិលមិញហើយគ្រួសារមកដល់វិទ្យុ ABC ហ្នឹងថាលួចលុយគេ3500ហ្នឹងហើយម្សិលមិញហ្នឹងគឺទៀមទាយកលុយភ្លាមៗដើម្បីដោះខ្លួនគាត់ចេញពីការឃុំខ្លួនរបស់អ្នកទេចាចាហ្នឹងគាត់ប្រាប់មកប៉ុន្តែយើងនិយាយហ្នឹងគឺឆ្ងល់ត្រង់ថាអញ្ចេះបើគាត់លួចលុយគេ3500ដុល្លារក្នុងរយៈពេល1ថ្ងៃ2ថ្ងៃហ្នឹងគាត់មិនក៏មិនយកលុយហ្នឹងដោះទាល់ហើយសងលុយហ្នឹងទៅម្ចាស់គេវិញចាអត់ធំហើយចាំបាច់មកបខំអ្នកផ្ទះឲ្យផ្ងើលុយទៅឲ្យគាត់សងទៅគេវិញចាចុះលុយ3500ដុល្លារដែលគាត់លួចគេហ្នឹងគាត់យកទៅណាគាត់អត់ប្រាប់អត់និយាយតែអត់ដឹកបង្ហាញអត់បង្ហើបរឿងលុយហ្នឹងតតែសោះតែម្ដងចាហើយបន្ទាប់មកទៀតគាត់ថាមានលុយ200ផ្ងើគាត់200ទៅដើម្បីឲ្យគាត់ទៅដោះមួយគេដល់ចុងក្រោយគាត់សរុបគាត់ចង់បាន1000ដុល្លារឲ្យ1000ដុល្លារមកដើម្បីគាត់ផ្ងើលុយហ្នឹងឲ្យប្អូនផ្ងើលុយ1000ដុល្លារហ្នឹងមកដើម្បីគាត់យកលុយហ្នឹងឲ្យម្ចាស់ផ្ទះគេវិញសារប្រមាណគាត់សុកចិត្តធ្វើការដោះបំណុលហ្នឹងកាត់កងតាមហ្នឹងហើយគាត់សួរថាចំឥឡូវហ្នឹងបងឯងនៅទីណាអត់ប្រាប់គុំសួរហ្នឹងសំខាន់ផ្ងើលុយ1000សិនមកគាត់ត្រូវការតែលុយឯងកន្លែងហ្នឹងហើយដែលធ្វើឲ្យក្រុមការងារ ABC ក៏ដូចជាប្រិយមិត្តអ្នកស្ដាប់ទូទាំងប្រទេសឆ្ងល់ថាគាត់កំពុងតែកើតអីគាត់កំពុងមានរឿងអីបើលួចលុយគេមែនហេតុអីមិនយកលុយនឹងដែលនៅសល់នោះឧទាហរណ៍ថា3500ចាយអស់1500យ៉ាងហើយណាក៏បិសល់2000ដុល្លារណាចាចាក់2000ទៅសងគេទៅសិនទៅសងគេសិនទៅចាប់បានហើយបើចាប់បាច់មកបខំអ្នកផ្ទះត្រូវអត់ចាតែគាត់អត់ប្រាប់ឥឡូវអ្នកផ្ទះថាមានលុយយកទៅសងក៏បានដែរបើសិនជាលួចលុយគេមែនតែសុំបង្ហាញពីទីតាំងមកសុំជួបតតទៅផ្ទាល់មកអត់ប្រមប្រាប់ដាច់ខាតហ្មងអត់បង្ហាញអត់ប្រាប់អត់អីទាំងអស់ចាដែលធ្វើឲ្យប្រជាពលរដ្ឋទូទាំងប្រទេសស្ដាប់ ABC នឹងឆ្ងល់ក្រុមការងារក៏ឆ្ងល់អស់2ម៉ោងអត់បង្ហាញអីតតែសោះចារហូតម្សិលមិញយើងសម្រេចចិត្តចុងក្រោយបង្ហើបឲ្យគាត់ដឹងតែម្ដងថារឿងរ៉ាវរបស់គាត់ត្រូវបានលាតត្បាងនៅ ABC Cambodia ហើយនៅ Visual ABC ហើយมันបាច់ខ្លាចគេគម្រាមទៀតទេมันបាច់គេយកទៅផ្សព្វផ្សាយអីទៀតទេព្រោះ ABC បង្ហាញហើយព្រោះពួកក្រុមគ្រួសារគាត់ប្អូនគាត់កំពុងតែស្ថិតនៅស្ថានីយ៍វិទ្យុ ABC ហើយគាត់ក៏អត់ឆ្លងឆ្លើយជាមួយប្អូនអីទាំងអស់ព្រោះគាត់លេងសារមួយប្អូនគាត់គាត់លេងសារមួយប្អូនគាត់យើងបានបញ្ជូនរូបនឹងទៅកាន់គាត់គាត់ក៏អត់និយាយគាត់ក៏អត់បង្ហាញអីទាំងអស់រហូតដល់ម្សិលមិញម្សិលពេលល្ងាចចាຕົງប្រហែលជាម៉ោង1ម៉ោង2អីនេះថ្ងៃត្រង់ថ្ងៃត្រង់ទៅអត់ទេតឡងចាគាត់បានប្រាប់ថាខាងសមត្ថកិច្ចចោមចៅបានហៅគាត់តែគ្រួសារមកសម្ភារនៅ ABC ហ្នឹងទៅជួបមួយនឹងសមត្ថកិច្ចខាងចោមចៅនៅសង្កាត់ចោមចៅមួយទាំងអស់គ្នាព្រោះបងរបស់គាត់ភាគីបងរបស់គាត់នៅសង្កាត់ចោមចៅទី1ហ្នឹងហើយណាប្រិយមិត្តស្ដាប់ ABC នឹងដែលយើងដឹងពីប្អូនស្រីមកវិញគ្រួសាររបស់គាត់បានឡើងទៅជួបជាមួយនឹងសមត្ថកិច្ចនៅខាងចោមចៅទី1ហ្នឹងហើយបានជួបគ្នារឿងរ៉ាវជាបន្តទៀតតោះអាចារ្យណា
ើបានជួបគ្នាហើយយ៉ាងម៉េចអីយ៉ាងម៉េចជាបន្តទៀតតោះចាព្រោះមិនសមហ្នឹងពេលចាប់ម៉ោងបងបារាទៅយើងមានកណៃគីភ័យផងអីផងអញ្ចឹងណាហើយក៏មានខាងបងប្រុសដែលដប់មកតកងឡានដែលគាត់ដប់មកហ្នឹងគាត់តែមកប្រាប់ថាឥឡូវហ្នឹងគឺប៉ូលីសតែប្រាប់មកប្រាប់មកពួកគាត់តែមកថាឲ្យទៅជួបនៅខាងសង្កាត់ប៉ោះចាំចៅមួយហើយព្រោះគាត់តែមកថាគាត់ចង់ឲ្យក្រុមការងារទៅដែរបងតកងឡានហ្នឹងហើយយើងក៏ប្រាប់គាត់ទៅបងឥឡូវពងអគីភ័យពងអីក្រុមការងារទៅអគីភ័យដល់3 4នាក់អីចឹងទៅហើយក៏ថាយើងក៏ប្រាប់ថាឥឡូវបងឯងសាក់ទៅសិនទៅហើយស្ដាប់រឿងរ៉ាវមើលបានអីសុំបន្ថែមអីចឹងណាហើយក៏មកស្ទុះទៀតប្រហែលជា20នាទីក៏មានខាងបងអូនស្រីដែលមកវិទ្យុ ABC បងអូនស្រីផ្ទាល់ហ្នឹងក៏តែមកទៀតថាឥឡូវហ្នឹងគេប៉ូលីសគេហៅមកខ្ញុំក៏មកដល់ហើយហើយខ្ញុំក៏ប្រាប់ថាចឹងអូនឯងចូលទៅប៉ូលីសគេឲ្យចូលអត់ចូលស្ដាប់ទាំងអស់គ្នាមើលរឿងវាមិនបងយើងលួចលុយគេមិនមែនអត់ឬអីអត់ចឹងណាហើយតែបងហ្នឹងយើងអត់តន់ដឹងទេថាហេតុអីបានប៉ូលីសសក់សក់ដឹងរឿងហ្នឹងហើយមានលេខតែហៅឲ្យទៅហ្មងហ្នឹងហើយចាយើងដឹងតែប៉ុណ្្នឹងទេព្រោះនិយាយឲ្យខ្លីសុំទៅប្រមាត់ព្រោះពេលហ្នឹងពងធ្វើអគីផៃអត់បានសួរច្រើនទេយើងខ្លាចទទួលអគីផៃអត់បានពេញលេញអញ្ចឹងណាឆេះរងចាក់នៅនេះនៅខាងភ័យសនេះហើយតាក់តងទៅខាងបងស្រីហ្នឹងឲ្យគាត់និយាយគ្នាសិនទៅអីទៅហើយយើងពេលក្រោយមកប្រហែលជា2ម៉ោងឯងមកមកកូនចាំយើងតែតែគាត់ហ្នឹងគឺតែតែចុចបတ်ឲ្យគាត់ថាប្រហែលជាប៉ូលីសពងសួរទៅគាត់អាចលើកបានអញ្ចឹងណាទៅព្រឹកមិញចំណាតែតែម្ដងទៀតតែតែប្អូនស្រីហ្នឹងគាត់ទទួលគាត់ប្រាប់ថាគាត់បានចូលរួមស្ដាប់ជាមួយប៉ូលីសទាំងអស់តាំងពីទៅដល់ហ្នឹងគេឲ្យនៅជុំគ្នាទាំងអស់ហ្មងស្ដាប់ហ្មងអញ្ចឹងណាជួបនៅមួយគ្នាទាំងអស់ប៉ូលីសសង្កាត់ចោមចៅចោមចៅមួយនៅជុំគ្នាទាំងភៀកគីខាងម្ចាស់លុយដែលគេថាលួចលុយគាត់ហ្នឹងទាំងខាងបងស្រីគាត់ដូចជាជនសង្ស័យនិងពួកគាត់ភៀកគីខាងជនសង្ស័យហ្នឹងនៅជុំគ្នាទាំងអស់ហើយយើងសួរគាត់អញ្ចឹងណាព្រោះប្អូនស្រីនេះនិយាយទាំងអស់ហើយណាប្រិមិត្តហើយចានអត់ឯងមិនដឹងទេព្រោះនិយាយទាំងអស់គាត់ប្រាប់ថាគាត់អត់សូវដឹងអីច្បាស់ហើយគាត់ស្ដាប់កុំសូវយល់ប៉ូលីសនិយាយដែរហើយកុំសូវយល់អីដែរតែរឿងដែលគាត់សង្ស័យគាត់ខ្លាចថាបងគាត់ត្រូវគេធ្វើបាបទើបស្លេកស្លេកមិនហ៊ាននិយាយស្ដីអញ្ចឹងណាអាហ្នឹងយើងស្ដាប់ពីប្អូនបងប្អូនបារម្ភបងហើយផងណាតែជួបបងនៅសង្កាត់ចောင်းហ្នឹងហើយតែជួបមុខជួបអីផ្ទាល់ហ្មងមិននិយាយតាមទូរស័ព្ទទៀតទេគាត់ថាគាត់បារម្ភខ្លាចបងគាត់ហ្នឹងនិយាយត្រង់ហ្មងគាត់សង្ស័យថាគេរំលោភហើយឃើញស្លេកស្លេកភ័យភ័យខ្លាចខ្លាចហើយគាត់ប្រាប់យើងថាបងបើខ្ញុំសួរបងស្រីខ្ញុំមកពេលនៅមួយម៉ែមួយអីមួយបងស្រីខ្ញុំមកបងស្រីខ្ញុំថាមិនបានលួចលួយគេទេព្រោះយើងជិះគាត់ថាគាត់ព្យាយាមសួររកអាលួយលួចនឹងយកទៅណាអាមិនមិនសងគេអញ្ចឹងណាមួយថ្ងៃសោះលួយនឹងទៅណាអញ្ចឹងគាត់ថាអត់បានលួចទេអត់លួចហ្មងដាច់ខាតអត់បានលួចហ្មងសារភាពប្រាប់ម្ដាយហើយនឹងបងប្អូនបានជួបគ្នាតតុលសាច់ញាតិហ្នឹងហើយពេលនៅតែមួយបងប្អូនមួយសាច់ញាតិហ្នឹងគឺប្រាប់ថាអត់បានលួចលុយគេទេអា3500ហ្នឹងនោះអញ្ចឹងលុយហ្នឹងយកតាណាបំបានលួចផងតែនៅពេលដែរភិកីខាងថកែគាត់មកគាត់ប្រាប់ថាបានលួចពេលនៅមកគេអញ្ចឹងណានៅចំពោះមកគេចំពោះថកែហ្នឹងថាខ្លួនថាបានលួចសារភាពថាលួចវិញហ្នឹងហើយតែនៅពេលតតុលសាច់ញាតិថាអត់លួចថាអត់ទេអានឹងដែលសាច់ញាតិនឹងបារម្ភខ្លាចថាត្រូវគេគៀបសង្កត់អីចឹងតែនេះយើងនិយាយតាមភាគីធម្មគ្រូសាធម្មតាយើងបារម្ភរឿងនឹងដែរហ្នឹងហើយដែលគាត់បារម្ភរឿងនឹងហើយគាត់ប្រាប់ថាលើនឹងគឺបងស្រីគាត់នឹងត្រូវគេបញ្ជូនទៅខណ្ឌទូលកើកហើយខ្ញុំវាភាំងដែរយកទៅខណ្ឌទូលកើកធ្វើអីហ្នឹងខ្ញុំសួរអញ្ចឹងដែរភាំងហើយយកទៅខណ្ឌទូលកើកធ្វើអីមិនពាក់ព័ន្ធនឹងខែងទីតាំងនៅខាងចំចាំងមួយតែភ្លេចថាប៉ែតកម្ពុជាដល់បងព្រោះរឿងការហាត់ដែលថាលួចលុយគឺចាំពីប៉ែតកម្ពុជាអ្នកគៀណេអូហ្នឹង VIP សិន1ហ្នឹងហើយគាត់ប្រាប់ថាជូនទៅខាងខាងតួកកហើយខ្ញុំសួរបច្ចៈទៀតចោះខាងខ្ញុំសួរគាត់ថាចុះបងអញ្ចឹងម្ចាស់លុយគេអត់ស្រួលហើយយើងសងអីធម្មតាគេដឹងតែប៉ឹងហាក់ឡើងណាការហ្មងអញ្ចឹងមិនអញ្ចឹងណាព្រោះធម្មតាវាមានកណ្ដីស្រួលដែរគាត់ថាកូនចៅឯងទេអញ្ចឹងណាគាត់ថាអត់ដឹងទេម្ចាស់លុយហ្នឹងថាអត់ប៉ឹងទេខ្ញុំមិនប៉ឹងទេយកលុយឲ្យខ្ញុំ1000ថ្ងៃហ្នឹងមកប៉ុន្តែមិនបានរឿងហ្នឹងយកទៅតុលាការបញ្ជូនតុលាការអញ្ចឹងគាត់ក៏អត់ច្បាស់ដែរខ្ញុំសួរគាត់បងគាត់ប៉ឹងមិនបានបញ្ជូនតុលាការអញ្ចឹងចំណាក៏សុំលេខប៉ូលីសដែលតាក់ទងទៅគាត់ហើយប៉ូលីសដែលនៅសួរនាំពួកគាត់នៅប៉ោះចាំចាំមួយហ្នឹងហ្មងបានលេខទូរស័ព្ទមកយើងតាក់ទងទៅចាតាក់ទងទៅខាងបងប្រុសសិលេងគាត់ក្មេងតែយើងសុំឈ្មោះគាត់គាត់សុំរក្សាសិទ្ធិអញ្ចឹងគាត់លាក់ឈ្មោះអញ្ចឹងណាចាគាត់ប្រាប់ថាករណីហ្នឹងគាត់អាចឆ្លើយបានថាលួចមែនឬអត់ទេចាព្រោះគាត់ត្រឹមតែជាប៉ោះបើប៉ូលីសវានិយាយឲ្យខ្លីទៅគឺត្រឹមតែលក្ខណៈស្រួលស្ដាប់សងខាងអញ្ចឹងទៅគាត់តាមគាត់សួរនាំគឺជនសង្ស័យហ្នឹងបានសារភាព2ដងទី1សារភាពមុខម្ចាស់លុយថាប៉ិតជាបានលួចហ្នឹងហើយទី2សារភាពមុខប៉ូលីសមុខបងប្អូនទាំងអស់ហ្នឹងថាប៉ិតជាបានលួចលុយនឹងម៉ែហ្នឹង2ដងហើយប៉ូលីសគេក៏យកតាមសំណុំរឿងដែលសារភាពហ្នឹងជាមួយនឹងរឿងរ៉ាវហើយនឹងពាក្យប៉ឹងហ្នឹងតាមទទួលបានម្សិលមិញទេនិយាយទៅករណីហ្នឹងគ្រាន់តែយើងចាប់សម្ភារនេះហ្នឹងហើយនឹងចាប់សម្ភារបែកថានៅជាមួយ ABC នេះបានខាងម្ចាស់លុយហ្នឹងតាដាក់ពាក្យប៉ឹងតាដាក់ពាក្យប៉ឹងហើយខ្ញុំសួរបងអូនបកទៅក្រោយតិចសួរបងអូនស្រីថាមានសួរគេអត់ហេតុអីបានប្រាប់ប្រាប់ទីតាំងយើងហ្នឹងថាម៉េចបានលាក់ទីតាំងហ្នឹងបងអូនស្រីថាម្ចាស់លុយហ្នឹងឈ្មោះ Biva ហ្នឹងប្រាប់ថាខ្លាចពូរបស់បងស្រីគាត់ឈ្មោះគេដែលជន់ក្នុងសាយនេះឈ្មោះមួយហ្នឹងឯងខ្លាចពូរបស់មួយហ្នឹងមករើរឿងញ៉ាយផ្ទះគេគឺខ្ជិលញ៉ាយណាអញ្ចឹងឲ្យតែលុយមកមិនបាច់ស្គាល់ផ្ទះស្គាល់លេខទូរស័ព្ទអីទេអានឹងតាមតែបងអូនស្រីប្រាប់ថាសួរទៅគេនិយាយអញ្ចឹងថាមិនប្រាប់ផ្ទះហើយផ្ទះហ្នឹងដោយសារខ្ជិលឲ្យមកអុកឡុកញ៉ាយផ្ទះគេ
ហ្នឹងហើយអញ្ចឹងបោកមកប៉ូលីសវិញប៉ូលីសស៊ូនំហ្នឹងក៏ប្រាប់ថាករណីហ្នឹងសហការពីជាមួយខណ្ឌទូកកឲ្យតែតែមិញលពូប៉ូលីសខាងចំចៅហ្នឹងគាត់ពងនៅមួយប៉ូលីសទូកកដូចគ្នាម្លាំងសមត្ថកិច្ចដែនទូនីតិគាត់មានត្រឹមប៉ុណ្្នឹងគឺសួរសង្ខាំងឲ្យបានពាក្យប្រដឹងពីជនពីភាគីដែលប្រាប់ថាគេជាដាំម្ដងគេជាម្ចាស់លុយហ្នឹងអញ្ចឹងគឺរឿងហ្នឹងគឺបញ្ជូនទៅតុលាការក្រោយពេលដែលដឹងថាមានសាច់ញាតិរបស់ប្អូនស្រីអាមួយនេះឡើងមកដល់វិទ្យុ ABC ចា៎ព្រោះវិនិតិដំបងហ្នឹងគឺព្យាយាមឲ្យខ្លួនឯងឲ្យបាន1000ដុល្លារការពីម្សិលមិញធ្វើយ៉ាងណាក៏ដល់បាន1000ដុល្លារចា៎ហើយសល់ប្រមាណសុកចិត្តលាត់សោយជាមួយនឹងតកែខ្លួនឯងឯ1 2 3 4អីចឹងទៅប៉ុន្តែបើសិនជារឿងហ្នឹងគាត់ចង់ធ្វើឲ្យបែកការពីម្សិលមិញនេះហេតុអីគាត់មិនធ្វើតាំងពីម្សិលមិញមកប៉ឹងប៉លីប៉ឹងអីទៅណាតែធ្វើក្រោយពេលដែលដឹងថារឿងហ្នឹងបានផ្ទុះនៅ ABC ហើយចា៎តែមកទល់ពេលនេះអត់សម្រាប់ទេអីអត់តែមកម៉ាត់ទេព្រោះភិក្ខីម្ចាស់លុយប៊ីវ៉ាបងស្រីប៊ីវ៉ាហ្នឹងក៏និយាយជាមួយនឹងខាងបងស្រីដែរថាចាំមិនបានមក ABC ប៉ូលីសមានមិនទៅបើសង្ស័យអីថាមិនបានមកវិសុ ABC ចាំមើលខ្ញុំទៅនឹងបកស្រ័យវិញហើយមិញហ្នឹងគាត់តែមកដែរបើទទួលនិយាយតែយើងទទួលបានលេខទូរស័ព្ទគាត់ទេចាំវាក់ក្រោយនឹងបង្ហាញទាំងអ្នកដែលគាត់បានប្រាប់ថាគាត់គឺជាម្ចាស់លុយតែប្អូនស្រីអាមួយនឹងបានលួចលុយហើយយើងនឹងតាក់ទងទៅអាស្វាយដែលទៅជាប្អូនរបស់មួយនឹងបន្ថែមម្ដងទៀតចឹងរឿងហ្នឹងយើងបានមកចាហៀងសិនហើយបានមកចាហៀងហើយថាបងស្រីពិតជាបានលួចលុយគេមែនហើយវាមានហេតុផលណាលួចលុយគេមែនតែហេតុផលដែលมันបង្ហាញហ្នឹងគឺនិយាយមកមិញហ្នឹងថាខ្លាចបងប្អូនមកអុកលុកតែគេមួយហ្នឹងតែអុកលុកតែគេចាណារឿងហ្នឹងយើងនឹងបន្តនៅវគ្គក្រោយបន្តទៀតណាប្រិយមិត្តស្ដាប់ ABC ឲ្យពួកគាត់ចូលមកផ្សាយសម្លេងតែម្ដងណាចាហ្នឹងហើយយកអត់ដឹងថាការប៉ັດរបៀបមិនឲ្យប៉ັດប្រកបទេណាប្រិយមិត្តស្ដាប់នេះបានមកចាហៀងពីភិក្ខីមកខាងទៀតហើយមកភិក្ខីខាងម្ចាស់លុយយកអត់ដឹងបានទេវគ្គក្រោយយើងនឹងផ្សាយជូនឥឡូវសូមសម្រាប់សិនហើយយើងសូមអរគុណតាកានកងហ្វ្រង់មកសាត្រកោហ្វ្រង់ Baby CP 5 Star អរគុណតាកានទឹកពីសាបរិសុទ្ធ History ចាលេខទូរស័ព្ទដើម្បីតំណងទិញផលិតផលរបស់ ABC តាកោសាសស្លាមកកែ72000 236ប្រអប់យើងមានសេវាកម្មដឹកជញ្ជូនដល់ផ្ទះលេខរបស់បងបូរ៉ា0698 818 800 069 0698 818 800 និងតាកតមកលេខ0978 72 23 23 23សុខភាពមានតម្លៃខ្លាំងណាស់សម្រាប់មនុស្សយើងសូមថែរក្សាសុខភាព
សៀកកម្ពុជា 107.5 FM ចាស់ត្រឡប់មកវិញនៅក្នុងកម្មវិធីជាបន្តទៀតដែលយើងនឹងធ្វើរឿងរ៉ាវរបស់យើងដែលកំពុងតែកើតឡើងនេះជាបន្តទៀតទៀតនឹងតាក់ទងទៅកាន់បងអូនស្រីស្វាយដែលជាបងអូនស្រីរបស់មួយមកសម្ភាសជាមួយនឹង ABC កាលពីម្សិលមិញថាតើគាត់ទៅដល់ណែហើយហើយរឿងរ៉ាវដំណើរនៃបញ្ហារបស់បងគាត់យ៉ាងម៉េចទៅវិញណាចា៎ហើយបន្តមកទៀតយើងនឹងតាក់ទងទៅកាន់បងស្រីដូចជានិយាយមិនពិតជាច្រើនរឿងដែលបានកើតឡើងហើយយើងមិនដឹងជានិយាយរឿងពិតមួយណាបើរឿងដែលយើងដឹងវាអត់ដឹងជាអាណាមកអាណាទៅណាផងហ្នឹងចា៎អញ្ចឹងចាំស្ដាប់ពីគាត់ថាគាត់និយាយការពិតយ៉ាងម៉េចអរគុណទៅកាន់ sponsor សិនណាចា៎យើងសូមអរគុណទៅកាន់កុងហ្វូឡុងប្រកាសទូរស័ព្ទដៃដែលជាមកគេក្នុងប្រទេសកម្ពុជាលោកអ្នករត់ទៅមកនៅក្នុងកន្លែងលក់ទូរស័ព្ទដៃចាំមក 2500 ក៏មានទូរបស់កុងហ្វូឡុងដែរហើយជាពិសេសហ្នឹងគឺ store របស់កុងហ្វូឡុងគេតែមិនតាថ្មីណាហ្មងប្រវត្តិសាស្ត្រនៅផ្ទះ 66C ចា៎ផ្លូវ103ចាភូមិភ្នំពេញថ្មីសង្កាត់ភ្នំពេញថ្មីខណ្ឌសែនសុខរាជធានីភ្នំពេញបើចា៎អរគុណដល់ទឹកពិសាបរិស័ទហ៊ីសុយផងដែរកុំភ្លេចអ្នកដែលមានបញ្ហាសុខភាពឬអ្នកមិនឈឺអីក៏ទទួលទានបានដូចគ្នាផងដែរព្រោះជាផលិតផលស្តង់ដាររបស់ប្រទេសជប៉ុនមានការណែនាំពីវិជ្ជាបណ្ឌិតល្អបំផុតសម្រាប់អ្នកដែលគាត់មានបញ្ហាតម្រងនោមបញ្ហាលើជាតិស្ករលើជាតិរសិតលើជាតិខ្លាញ់នៅក្នុងរាងកាយរបស់គាត់អាចទទួលទាននៅទឹកពិសាបរិស័ទហ៊ីសុយបានហើយក៏អាចយកទៅឆុងទៅដល់គោដល់បុត្រធីតារបស់អស់លោកអ្នកតែអ្នកត្រូវទៅកាន់ទឹកពិសាបរិស័ទហ៊ីសុយ0772222និង27ចំណែកអង្គជាបន្តទៅកាន់មសាទឹកដោះគោហ្វ្រង់បៃបេជាជំរឿនល្អបំផុតសម្រាប់កូនកូនរបស់លោកអ្នកលោកអ្នកជាទឹកចិត្តបានបន្តពីទឹកដោះរបស់ម្ដាយចាស់0228995ចាស់អរគុណចាអត់ទេចូលមកគាត់និយាយមួយម៉ាត់មកហើយអូនឯងទេមកទេទៅស្វាយមកគាត់ណាគេចាតោះអាឡូមៀបសួរបាទមៀបសួរបាទចាចាសំជែងបងបាទខ្ញុំស្ដាប់ ABC និយាយពីរឿងករណីថាអ្នកលោកទុយគេចំនួន3500ដុល្លារមិនអញ្ចឹងឯងក្មួយចាបាទអញ្ចឹងតែអ្នកគេចោទកាន់ថាលួចទុយនេះគាត់ទៅរួមទៀនអ្នកបម្រើឲ្យគេបែបចាគាត់ទៅធ្វើការនៅផ្ទះគេធ្វើការក្នុងផ្ទះគេម្ចាស់ផ្ទះចោទកាន់ថាគាត់លួចទុយចាអញ្ចឹងខ្ញុំចង់សួរថាតើលួចនឹងគាត់មួយបានមកគាត់មានយកមកផ្ញើឲ្យបងមានបញ្ជូនមកឲ្យបងប្អូនឬមួយឪពុកម្ដាយគាត់អត់បងប្អូនគាត់ប្រពន្ធម្ដាយគាត់បញ្ជាក់ថាអត់បានទទួលសំបីតែមកកាក់មករៀន100ប៉ិនគាត់អត់ប្រាប់ថាលុយនឹងយកទៅណាទេហើយពេលតែចង់ថាគាត់លុយចាក់គាត់បានតើលុយនឹងគាត់ទទួលយកទៅណាគាត់អត់និយាយនេះយើងអត់បានដំណឹងនឹងទេបាទអញ្ចឹងខ្ញុំជួយបកស្រាយពីបើច្បាប់ចា៎ពេលដែលខាងក្រុមគ្រូសាស្ត្របង ABC គាត់បញ្ជូនអស់គាត់មកធ្វើកិច្ចសម្ភារជាមួយ ABC ក្រោយមកពីគីម្ចាស់លុយហ្នឹងទៅប៉ឹងនៅប៉ុកចោមការមួយមិនអញ្ចឹងចាត្រូវហើយបាទហើយពេលដែលគាត់ទៅក្រុមគ្រួសារបងប្អូនម្ចាស់អ្នកលុយលុយហ្នឹងគាត់ទៅជួបគ្នាគាត់សួរត្រូវផ្លូវការពីបលិសួរចម្លើយថាគាត់អត់បានរួចទេចាបងប្អូនគាត់និយាយប្រាប់គ្នាគាត់អញ្ចឹងណាខាងសួរចម្លើយនៅចោមការមួយបាទបច្ចេកទេសនៅសួរចម្លើយមនុស្សចាគេមិនដែលយកមនុស្សតែគេចោតប្រកាន់ហើយទៅសួរចម្លើយតែគ្នាកំពុងតែនៅក្រុមសម្ពាធអ្នកម្ចាស់ផ្ទះនោះគម្រាមកំហែងទៅទៀតប្រកបអញ្ចឹងគេមិនសួរចម្លើយអញ្ចឹងទេចាសុំឃុំខ្លួនមនុស្សម្នាក់ហ្នឹងទុកនៅប៉ុស្តិ៍ហ្នឹងចា24ម៉ោងដើម្បីលួងសួរចម្លើយព្រោះពេលនោះគ្នាផ្ទៃនៅការគម្រាមកំហែងនៅអ្នកម្ចាស់ផ្ទះចាដល់ជិតគ្នាគេតែឆ្លើយថាគ្នាលួចហើយទៅឲ្យប៉ូលីសយកចម្លើយហ្នឹងជាផ្លូវការបាទប៉ូលីសយកចម្លើយហ្នឹងផ្លូវការអញ្ចឹងខ្ញុំស្ដាប់ទៅថាអ្នកហ្នឹងមិនបានលួចទេគឺមានការគម្រាមកំហែងពីម្ចាស់ផ្ទះតាមបច្ចុប្បន្នយល់ឲ្យបងប្អូនយល់លុយយកទៅឲ្យបាទខ្ញុំនិយាយយ៉ាងនេះតែគេនេះគ្លីកគេមិនដាច់ពូចម្លើយជាងទេក្មួយចាចាពូចម្លើយជាងទេមិននិយាយក្រៅផ្លូវការប្រព័ន្ធច្បាប់ថាបានលួចទេជាមួយក្រុមគ្រួសារដាច់ខាត់មិនបានលួចចោះហើយបើទាំងជាគាត់លួចទោះថាលួចគាត់យកទៅណាគាត់ត្រូវតែផ្ញើមកឲ្យបងប្អូនណែឲ្យគាត់ទេបើគាត់លួចតែលុយ3500ដែលថាលួចនឹងគឺអត់មានសញ្ញាណាបង្ហាញថាគាត់យកទៅចែកចាយនៅណាសោះបាទអញ្ចឹងមួយគាត់យល់នៅកន្លែងហ្នឹងចាចាហើយខ្ញុំហ៊ាននិយាយថាប៉ានេះនៅប៉ុកចំចាំមួយខ្វះជំនាញនៃសួរចម្លើយឥឡូវនេះគាត់ដូចជាធ្វើការសហការទៅខាងតួកងមួយទៀតព្រោះលុយនឹងគឺលួចនៅមន្ទីរពេទ្យកុមារជាតិព្រោះគាត់ទៅមើលថែបងប្អូនអ្នកម្ចាស់ផ្ទះឥឡូវគេកំពុងសហការនេះបន្តចាគាត់ថាលុយពេលអ្នកនឹងលួចចាប់អ្នកនឹងបានព្រាមលុយអ្នកនឹងមិនទាន់បញ្ជូនទៅណាទេគឺនៅក្នុងខ្លួនអ្នកនឹងតែគាត់រឿងនេះអត់មាននឹងកំពុងតែឆ្ងល់តាមដានជាបន្តទៀតអរគុណចាំមើលតិចទៀតយើងជួបមួយម្ចាស់ផ្ទះលោកពូណាចាចាគាត់ថាអ្នកនឹងរស់នៅជាមួយអ្នកឯងតែខ្ញុំមិនបានអ្នកឯងតែចុះអ្នកនឹងតែឃើញណាពេកនោះជាអ្នកឯងអញ្ចឹងលុយលួចព្រាមអ្នកឯងបាត់ព្រាមលុយគ្នាយកទៅណាគាត់ចាអរគុណអរគុណលពូនេះគឺជាការស្ដាប់ហើយនឹងសន្និដ្ឋានជាមួយនឹងរឿងរ៉ាវរបស់បងស្រីមួយដែលលោកអ្នកបានស្ដាប់ហើយណាតាំងពីម្សិលមិញរហូតមកដល់ថ្ងៃនេះចា
គ្រាន់តែថានឹងគឺជាចម្ងល់ដែលយើងទាំងអស់គ្នាកំពុងតែឆ្ងល់ណាតើតោងទៅរឿងហ្នឹងឥឡូវជួបជាមួយនឹងបងស្រីស្វាយណាដែលបានសម្ភាសយើងកាលពីម្សិលមិញតើដំណើរដើមតងរឿងរ៉ាវរបស់បងហើយនឹងបងរបស់គាត់យ៉ាងម៉េចទៅហើយឥឡូវអូនចាចាជំរាបសួរអឺមិនហើយអូនបងបងឯងនៅណានៅណីឥឡូវគេថាបញ្ជូនតោបលែងអីគេលែងនេះនៅសវត្ថិអីសង្កាត់ដូចតួកកបងយកទៅខាងតួកកឥឡូវបងឯងហ្នឹងគេបញ្ជូនទៅតួកកហើយចឹងហ៎ចាបងចាហើយពីម្សិលមិញពេលដែលបានជួបជាមួយនឹងបងស្រីបងឯងហ្នឹងគាត់និយាយថាមិនខ្លះអូនមានបានតែចែកគ្នាទេខ្ញុំនិយាយពីបែបម៉ាត់ដែរបងចាគឺថាមុនដំបូងខ្ញុំសួរថាបងឯងមានបានយកលុយគេអត់ថាអត់បានយកទេខ្ញុំថាចុះបងឯងអត់បានយកបងឯងខ្លាចទេតើអីហើយមិនបានទៅសេកណ្ដាស់ថាខ្លួនឯងពិតជាបានលួចលុយគេមែនគាត់ប្រាប់គេថាគាត់អត់ទេអត់ទេប៉ុន្តែគេណាស់ទេគេទទួលថាគេទទួលថាបងតែខ្ញុំនឹងអត់ទេអសមែនគេណាស់ទេហើយគេក៏បងតែខ្ញុំព្រឹកមិនដែរបងតែខ្ញុំក៏ព្រឹកមិនដែរហើយគេអ្នកទៅសេទាំងអស់ហើយឲ្យបងណៃព្រឹកមិនដែរទៅចាអានឹងមិនអានឹងច្បាប់គេគិតមិនតោះទៅទៀតអូនហើយមិនទៅហើយខ្ញុំក៏សួរគាត់ក៏ប្រាប់ខ្ញុំថាហើយពេលគាត់ក៏និយាយអត់ដឹងអីទៅមកទៅហើយចុះតែគេនិយាយថាមានវីដេអូបងយើងលួចលុយហ្នឹងគេមានបង្ហាញឲ្យមើលនៅចុះមានផងបងអត់មានទេចាអត់មានបង្ហាញអាវីដេអូថាបងយើងហ្នឹងលួចលុយទេចាចាំមិនបានគេគាត់ទៅឆ្លើយសារភាពជាមួយប៉ូលីសថាគាត់បានលួចលុយខ្ញុំអត់យល់អាត្រង់ហ្នឹងដែរបងតែឲ្យតែពេលគាត់ឃើញមុខគេគាត់និយាយឲ្យគាត់មើលមុខគេឲ្យគាត់ដឹងតែនិយាយមកត្រឡប់ត្រឡាន់យកពីមុខទៅនិយាយក្រោយយកពីក្រោយមកនិយាយមុខខ្ញុំអត់យល់អាត្រង់ទាំងហ្នឹងឲ្យតែឃើញម្ចាស់ខ្លួនគេឲ្យតែឃើញម្ចាស់ផ្ទះហ្នឹងមកហ្នឹងហើយនិយាយមុខខ្លួនដូចធម្មតាបកាយថាអត់បានលួចតែដល់ពេលម្នាក់ហ្នឹងឡើងទៅនិយាយទៅណាណៃស្គយខ្ញុំតទៅអញ្ចឹងខ្ញុំឆ្លក់តខ្ញុំយូរពេលហ្នឹងក៏ទៅនិយាយថាខ្លួនឯងហ្នឹងបានយកលុយគេមែនហើយលុយហ្នឹងយកទៅណាគេមានសួរដេញអញ្ចឹងទៀតអត់សួរហើយគាត់ឆ្លើយថាម៉េចគាត់ថាគាត់បានវាទៅឲ្យម្នាក់ទៅ81មកវាប្អូនពេលខ្ញុំតទៅអញ្ចឹងច្រឡំលេខទៅទៅ81ប៉ុន្តែទោះហៅឡូបើវាអត់ទៅទៅនឹងនៅណានៅណាហើយតែកដាកាឌីននឹងនៅណាហើយវានៅណាថាអត់ចាំព្រៃហើយវិញគេក៏យកគាត់នឹងទៅឆែកមើលកន្លែងតាមណាតាមណាទៀតខ្ញុំក៏បានទៅដែរអូតែយកទៅទៅមួយម៉ែអ៊ំខ្ញុំអត់ដឹងដែរតែឥឡូវខ្ញុំមកដល់ខេត្តហើយចឹងបានន័យថាឧទាហរណ៍គាត់ថាគាត់ទៅវិញនៅកន្លែងនេះកន្លែងនោះចឹងសមត្ថកិច្ចបានដឹកគាត់ហើយនឹងម្ដាយឪពុកបងអាយនឹងទៅតាមវិញដែលគាត់បង្ហាញនឹងតែទៅជួបបានដល់វិញកន្លែងថាវេលុយនឹងឬក៏មិនអីថាអត់ឃើញអីទាំងអស់សំបីទៅមន្ទីរពេទ្យទៅឆែកមើលក៏មានឃើញមានគាត់តាមអីអូគេនឹងបាទចឹងបានទៅឆែកនៅមន្ទីរពេទ្យហើយហីចឹងចាតែឆែកហើយហើយប៉ុន្តែអត់មានចម្លើយឆ្លើយមកថាមានអ្នកលួចលុយឬក៏មានវីដេអូអីបង្ហាញថាលួចលុយនៅក្នុងមន្ទីរពេទ្យនឹងដែរហ្នឹងហើយហើយស្រាប់ខ្ញុំពេលតមិនថាថាមានវីដេអូតពេលបងអូនមកអត់មានឃើញមានវីដេអូអីផងបងមានតែវីដេអូដែលបងចាក់ផ្សាយឃើញហ្នឹងចាវីដេអូដែលគេឲ្យគាត់ថតថាគាត់បានយកលុយយកកាក់គេអីក៏កាលពីម្សិលមិញដែលយើង live ផ្ទាល់ហ្នឹងណាអូនមានតែប៉ុណ្្នឹងឯងហ្នឹងហើយហ្នឹងហើយចាចឹងឥឡូវហ្នឹងគឺគេបញ្ជូនទៅខាងតួកកណោះហើយរងចាំតាមដានជាបន្តទៀតអត់ទាន់មាននីតិវិធីអីជាមួយបងយើងទេចឹងហ៎ចាចាចាហ្នឹងហើយអរគុណស្វាយបើសិនជាមានអីបន្ថែមរឿងបោកបងអូនឯងកុំភ្លេចតាក់ទងមក ABC ជាបន្តទៀតណាអូនចាចាបងចាចាអរគុណអរគុណអូនអើយចាប្រិយមិត្តអ្នកស្ដាប់ ABC ចម្ងល់នៅតែជាចម្ងល់មែនចាវាប្លែកមែនសិពៅក្នុងរឿងហ្នឹងយ៉ាងម៉េចអ្ហ៎តោះប្រិមិត្តគិតមើលថាត្រូវធ្វើយ៉ាងម៉េចតាក់តងរឿងហ្នឹងណាព្រោះវាឆ្ងល់ត្រង់លុយហ្នឹងគេគឺបើវាលួចវាត្រូវមានប្រភពចាញ់តែប្រភពចាញ់ហ្នឹងអត់មានដឹងថាឆ្លៃណាកន្លែងចាញ់ទេសមត្ថកិច្ចណែនាំទៅរកវិញដែលគាត់ថាវាហ្នឹងគឺរកអត់ឃើញទេ
ណាហើយមុនដំបូងគាត់ប្រាប់ថាគេមានវីដេអូគាត់លុយលុយអាវីដេអូលុយលុយហ្នឹងក៏អត់មានដែរមានតែវីដេអូមួយសន្លឹកដែលគេឲ្យគាត់កាន់កណ្ដាស់ទទួលលុយហ្នឹងថាបានលុយលុយគេហើយ8វិនាទីហ្នឹងហើយនឹងសរសេរអក្សរថាគាត់បានលុយលុយគេហើយអក្សរនេះមិនមែនគាត់តែសរសេរទេព្រោះបងស្រីមួយនេះអត់ចេះអក្សរទេគឺគេសរសេរឲ្យទាំងអស់ហើយឲ្យគាត់ផ្ដិតមេដៃតែប៉ុណ្ណឹងដល់អត់មានអ្នកណាចូលរួមទាំងអស់ចាអាហ្នឹងយ៉ាងម៉េចវិញដែលតសេះអសឲ្យគេប្រឌិតមេដៃទទួលថាខ្លួនឯងបានលួចលុយហ្នឹងចារឿងរ៉ាវហ្នឹងវានៅតែជាបញ្ហាឥឡូវឮសូរថាមានម្ចាស់ផ្ទះគាត់ចង់ចូលរួមបកស្រាយនោះតែទៅម្ចាស់ផ្ទះដែលគាត់បង្ហាញថាគាត់គឺជាម្ចាស់ផ្ទះហើយគាត់ជាម្ចាស់លុយហ្នឹងសិពើអាហ្នឹងម៉េចចាមិនចឹងហ្នឹងដាក់មកប្រៅមកអរគុណមកតែយើងសូមអរគុណទៅកាន់កុំ flong មិនសាទៅដល់កុំ flong baby ចាណាអរគុណជាបន្តទៅកាន់ទឹកពិសោបរិសុទ្ធ he soy និង cp5 star ចាអរគុណចាំតាកតទៅសមត្ថកិច្ចបន្ថែមទៀតតាមដានឬនឹងជាបន្តមកព្រោះអីសមត្ថកិច្ចគេកំពុងធ្វើការដូចគ្នាដែរណាព្រោះមិនសឹងមិនចាំចៅគេតាកតទៅហើយឥឡូវគេទៅសហការជាមួយនឹងខាងទួកកដើម្បីធ្វើការឬនឹងស្រាវជ្រាវជាបន្តទៀតព្រោះវារឿងនៅក្នុងរឿងដដែលរឿងក្នុងរឿងហ្នឹងផុតមិនផុតពីរឿងសោះមិនផុតពីរឿងដែលកំពុងតែបង្ហាញហ្នឹងទេណាប្រិយមិត្តអ្នកស្ដាប់ ABC យើងនៅមិនទាន់ដឹងទេព្រោះឥឡូវហ្នឹងគាត់តែសារភាពថាលួចលុយគេប៉ិតប្រកាសមែនប៉ុន្តែក្នុងលក្ខណៈលឹបលោលឹបលោអត់ទាន់ច្បាស់លាស់ឥឡូវគាត់អះអាងថាគាត់គឺជាម្ចាស់លុយចាឥឡូវសូមជួបគាត់តិចណាចាឥឡូវមានសួរចានេះសួរបងចាបងអាចប្រាប់ឈ្មោះតិចបានទេចាគាត់ឈ្មោះអីដែរខ្ញុំឈ្មោះមេវ៉ាអូមេវ៉ាដែលមានឈ្មោះនៅលើកណ្ដាស់ដែលប្អូនស្រីមួយថាបានលួចលុយ3500ដុល្លារហ្នឹងណាអូនចាចាចាអញនិយាយប្រាប់បានបន្តិចទេអូនដំណើររឿងហ្នឹងយ៉ាងម៉េចវាបីដូចជាប្លែកយ៉ាងម៉េចទេអូនចានិយាយទៅដើមឡើយខ្ញុំអត់ចង់ចូលបកស្រាយ ABC ឲ្យវាល្បីអីថ្ងៃទេប៉ុន្តែដោយសារតែរឿងរ៉ាវដែលពួកគាត់ឡើងទៅប៉ ABC មិននិយាយនេះវាខុសទាំងស្រុងនៃការប៉ិតតែយើងខ្ញុំត្រូវការរោគយុទ្ធធម៌របស់ខ្ញុំត្រឡប់មកវិញតើនឹងចង់ឲ្យគេនោះវិញងាយងាយងាយខុសពីរឿងការប៉ិតចាឥឡូវការប៉ិតមិនទៅអូនចាដើមឡើយហ្នឹងគឺអាមួយហ្នឹងគាត់ហ្នឹងត្រូវជាអ្នកនៅជាមួយបងស្រីខ្ញុំបកើតចាចាហើយបងស្រីខ្ញុំហ្នឹងគឺជនពិការជើងគាត់ហ្នឹងខូចមកទាំងធាងហើយគាត់ទំនន់ຕ້ອງតកាតកូនបានកូនឆ្លោះទីប្រចាចាចាគាត់ឆ្លងទន្លេនៅបេសិត្រាវាចាបានទីថ្ងៃកូនគាត់នោះគឺឈឺអត់សុខលោនោះគេបានបញ្ជូនទៅបេសកម្មជាតិចាចាហើយខ្ញុំនេះជាអ្នកចំណងគ្រួសារនេះបាត់លុយហ្នឹងដើមឡើយគឺខ្ញុំមកពីកំពង់សោមទេចាចាថ្ងៃទី20ថ្ងៃទី21ក៏ក្មួយខ្ញុំហ្នឹងដែលសំបកាតហ្នឹងគឺបញ្ជូនទៅពេទ្យកុមារជាតិដែលបងតែខ្ញុំនៅចាំខ្លំមើលហើយខ្ញុំហ្នឹងដែលតែនៅឃើញតែក្មួយមានដល់ពីរនាក់ដែលបងតែខ្ញុំហ្នឹងគឺម្នាក់ឯងគឺមើលអត់តន់ទេអញ្ចឹងខ្ញុំចាក់ពីកំពង់សោមឡើងទៅបំពេញហ្នឹងនៅថ្ងៃទី22ថ្ងៃសៅរ៍ទៅយប់ឡើងចាចាអញ្ចឹងខ្ញុំទៅដល់បំពេញខ្ញុំចូលទៅពេទ្យសុខាបន្ទាប់ពីខ្ញុំហូបអីងូតទឹកហើយអស់ខ្ញុំក៏ទៅពេទ្យកុមារជាតិថ្ងៃ22ហ្នឹងចា៎ទៅទៅពេទ្យហ្នឹងគឺខ្ញុំអត់ស្គាល់អត់ដឹងថាប្រព័ន្ធមួយណាទេអញ្ចឹងអាមួយហ្នឹងគាត់អ្នកចុះមកទួលខ្ញុំឡើងទៅលើចាចាអញ្ចឹងមានន័យថាគាត់ស្គាល់កន្លែងដែលដែលខ្លួនខ្ញុំនៅហ្នឹងហើយជាមួយអាគីហ្នឹងគឺគាត់ស្គាល់កន្លែងហ្នឹងហើយអញ្ចឹងគាត់ចុះមកក៏ដើរមករកខ្ញុំហើយគាត់ទទួលខ្ញុំឡើងទៅលើចាចាពីយប់ថ្ងៃ22រហូតដល់ថ្ងៃ25ហ្នឹងគឺខ្ញុំឆ្លាក់នៅក្នុងពេទ្យហ្នឹងមើលថ្ងៃខ្លួនខ្ញុំតែត្រូវជាកូនខ្លួនក្លោះគ្រប់ហ្នឹងចាចារហូតដល់ថ្ងៃ25ពេលថ្ងៃថ្ងៃត្រង់ពេទ្យគេបានមកមើលមកអីហើយចាប់សក្កគេបានប្រាប់ថាអាចជើងពីពេទ្យបានហើយចាអញ្ចឹងពួកខ្ញុំក៏រៀបចំសំណាក់បានគាត់ថាជើងពីពេទ្យបន្ទាប់ពីហ្នឹងខ្ញុំត្រូវបង់លុយឲ្យពេទ្យខ្ញុំជឿប្រព័ន្ធលុយហ្នឹងណាគឺខ្ញុំបាត់លុយបាត់ខ្ញុំដឹងថាលុយនោះបាត់បាត់ហើយចាចាហើយលុយនោះបាត់គឺអត់មានអ្នកណាគេផ្សេងដែលថាតែប្រកបគឺខ្ញុំលុយនោះបន្ទុក VIP អត់មានរួមមួយអ្នកដតីទេចាអូនសន្និដ្ឋានថាកន្លែងណាថាគាត់លុយលុយយើងមានផតតាមអីឬក៏មិនខ្ញុំនិយាយបន្តខ្ញុំនិយាយបន្តអ្វីដែលខ្ញុំនិយាយបងអាចនឹងយល់បានច្រើនបងដែលថាក្នុងបន្ទុកហ្នឹងមានតែបងស្រីខ្ញុំបកាបងធំខ្ញុំដែលមុននឹងខ្ញុំមកនោះគាត់បានលើមើលខែក្មួយហ្នឹងហើយជាមួយខ្ញុំជាមួយអាមួយ3អ្នកហ្នឹងចា
ไอ้กระบอกลอยทองนั้นคือដាក់នៅក្នុងបន្ទប់ហ្នឹងហើយបន្ទប់ហ្នឹងគឺគេងធម្មតាគឺយើងចាក់សារលហូតអត់មានអ្នកណាគឺជុំចូលក្រៅពីពេទ្យទៅចូល20ម៉ែត្រហ្នឹងគឺមានអ្នកនៅម្ដងនៅមើលអញ្ចឹងមិនអាចមានអ្នកណាគេគេងមកយកបានទេហើយកាបូបហ្នឹងយកហ្នឹងបើសិនជាបាត់បើយើងបាត់ទាំងកាបូបហ្នឹងហ្មងយើងអត់ចង់ចាយអ្នកក្នុងយើងអាចចង់ចាយអ្នកខាងក្រៅតែលុយហ្នឹងគឺបាត់មិនមែនបាត់ទាំងអស់ទេកាបូបហ្នឹងមានទីថតបាត់ហើយបាត់ទាំងអសតទេហ្នឹងហើយតទៀតចាចាចាតទៀតលុយទាំងអស់ហ្នឹងក្នុងហ្នឹងគឺមាន5300 5400ដុល្លារចាអាហ្នឹងខ្ញុំអត់ខ្ញុំអត់គាត់ចូលដូចខ្មែរខ្ញុំរកតែលុយដុល្លារទេចាអញ្ចឹងលុយហ្នឹងគឺមានមកថតមកថតហ្នឹងគឺបងតែខ្ញុំដែលនៅបច្ចត្រាគាត់ឲ្យមកខ្ញុំមកខ្ញុំ100ខ្ញុំដាក់មកថតផ្សេងហើយលុយខ្ញុំហ្នឹង4000ជាងផ្សេងហ្នឹងគឺមកថតផ្សេងតែពេលដាក់យកទៅហ្នឹងដុំហ្នឹងគឺ3500ពេលដែលខ្ញុំទឹកគាត់ត្រឡប់មកវិញដោយខ្ញុំមាន5400ហ្នឹងគឺដាក់ដែលលុយហ្នឹងនៅសល់ហ្នឹងគឺបាត់3500ហ្នឹងចាចាអញ្ចឹងករណីដែលយើងសង្ស័យភាគរយច្រើនបំផុតព្រោះដោយសារតែបើសិនជាអ្នកដតីគេមកលួចគេមិននាមទេទៅបើកប្រព័ន្ធហ្នឹងហើយដាក់លុយហ្នឹងលើពេកមើលមួយមួយទៀតទេបងបើសិនជាអ្នកដតីគេលួចឬក៏ខ្ញុំបាត់នៅខាងក្រៅវាត្រូវបាត់បាត់ទាំងកប្រព័ន្ធមានកប្រព័ន្ធស្ទីលមួយខាងក្រៅហ្នឹងយើងត្រូវយកកប្រព័ន្ធលុយខាងក្នុងហ្នឹងទៀតហើយយើងត្រូវបាត់កប្រព័ន្ធលុយទូទាំងហ្នឹងយកលុយខាងក្នុងហ្នឹងទៀតនឹងជាមូលហេតុដែលអូនសង្ស័យហើយគិតថាគ្មានពីណាក្រៅជាក្រៅពីអាមួយឯងដែលជាអ្នកលួចណោះចានឹងមូលហេតុតាមប៉ុណ្ណឹងប៉ុន្តែយើងអត់មានវីដេអូឬក៏អត់មានអីបង្ហាញទៀតថាគាត់មានសកម្មភាពលួចយកលុយនឹងទេក្រៅពីអ្វីអ្វីដែលយើងសន្និដ្ឋានតាមហេតុតាមផលដែលយើងគិតថាច្បាស់ជាអាមួយជាអ្នកយកចាអានោះដែលអូនដូចមិនហ្នឹងយើងអត់មានចាហេតុផលដែលវិញរបស់យើងគឺបាត់ហ្នឹងយើងអត់មានកោះតាមកាមេរ៉ាដោយសារតែក្នុងបន្ទប់អ្នកមានសិទ្ធិដាក់កាមេរ៉ាមានអូខេអញ្ចឹងបងកាត់ទៅតែម្ដងដោយសារពេលវេលាយើងវាខ្លីអូនចុះហេតុអីបានជាប្អូនមិនព្រមឲ្យក្រុមគ្រួសារបងមួយនឹងជួបផ្ទាល់ជាមួយអូនជាម្ចាស់លុយដើម្បីធ្វើការដោះស្រាយហើយចាំបាច់ឲ្យអាមួយនឹងព្យាយាមតំណងទៅកាន់អ្នកផ្ទះ1 2 3 4របៀបដូចជាហាក់បីដូចវាអត់កំបាំងនៅក្នុងសាច់រឿងនឹងច្រើនពេកព្រោះខាងបងពីម្សិលមិញយើងអត់ដឹងច្បាស់បើសិនជាគាត់មានរឿងវាគួរតែឲ្យបងប្អូនសាច់ញាតិមកជួបជាមួយយើងដែលជាម្ចាស់ដែលជាជនរងគ្រោះដែលអូនគាត់ថាអូនជាជនរងគ្រោះដើម្បីបានតែជែកគ្នាដោះស្រាយហើយសម្រាប់សម្រួលអីគ្នាតាមមនោសញ្ចេតនាឬតាមផ្លូវច្បាប់អីហ៎ហេតុអីបានជាព្យាយាមបិទមិនបង្ហាញទីតាំងដើម្បីតែចែកគ្នាច្បាស់លាស់រឿងអស់ហ្នឹងបងដើមឡើយហ្នឹងគឺចំណុចហ្នឹងហើយដែលខ្ញុំចង់បកស្រាយព្រោះដោយសារតែខាងគ្នាគាត់ហើយជាមួយខាង ABC ហើយទៅជាអ្នកទស្សនាទាំងអស់គាត់គិតថាមានគិតស៊ីឬក៏គេបោកអីអញ្ចឹងចា៎ហើយជាស្ដាយនឹងហេតុអីបានខ្ញុំអត់ហ៊ានឲ្យគេដឹងពីអីថាដោយសារតែមានពូរបស់មួយហ្នឹងដែលគេញ៉ាំថាគេគឺជាពូគេតែកំរាមគេតែនិយាយថាគេមានខ្នង70អីណាហើយរួចហើយតែមានអង្គការមានអីគេតែថាបើទោះជាចូលពុកព្រៃសក៏គេនៅតែអាចជួយជាងមកបានដែរហើយគេនិយាយចាណាគេកំរាមពួកខ្ញុំហើយអ្នកទៀតខ្ញុំទាំងអស់ហ្នឹងតែមនុស្សស្រីទាំងអស់បើតែខ្ញុំប្រាប់ទីតាំងរបស់ខ្ញុំនៅឯណាដែលមកដុំឡានហ្នឹងណាគេរារោរៀងខ្ញុំធ្វើមិនខ្ចចុះយើងមិនគិតថាជូនតំណែងនឹងទៅឲ្យសមត្ថកិច្ចចូលរួមដោះស្រាយទេបើមិនជាយើងមានការភ័យខ្លាចតាក់ទងរឿងហ្នឹងហើយដល់ពេលយើងធ្វើរូបភាពគិតតែបខំឲ្យបុគ្គលម្នាក់ហ្នឹងមកចម្រិតភាពគេមកខាងទៀតបងត្រូវទៀតបខំគឺខុសទាំងស្រុងខ្ញុំអត់ទទួលយកពាក្យហ្នឹងទេដោយសារតែគាត់ខ្លួនឯងទេដែលនិយាយទៅបងប្អូនគាត់ខ្លួនឯងខ្ញុំនិយាយប្រាប់ថាលើរបស់ខ្ញុំបាត់3500ហ្នឹងឲ្យរោវិធីបងប្អូនអាចខ្ញុំមកគាត់ថាលុយ3500របស់ខ្ញុំហ្នឹងមិនមែនលុយរបស់ខ្ញុំម្នាក់ឯងទេបងទាំងបងតែខ្ញុំទាំងប្អូនខ្ញុំចូលលុយឈ្នះទាំងទៅពាក់ពាទាំងទៀតក៏បងមនុស្សបងហើយស្អែកខាងស្អែកហ្នឹងបងងាយទេអញ្ចឹងលុយហ្នឹងបើសិនជាអត់មានគេត្រូវរកអស់ហើយអញ្ចឹងលុយហ្នឹងគឺជាលុយញ៉ាំឈាមរបស់ខ្ញុំដូចជាបងតែខ្ញុំតែខ្ញុំអត់ចាំថាគេលុយតែយើងអត់ទាន់បានច្បាស់លាស់ 100% ទេថាគេបានលួចលុយចុះអាភ្លាមភ្លាមដែលថាបាត់នឹងយើងចង់និយាយថាកាបូបយើងទុកនៅហ្នឹងពីរថ្ងៃហើយត្រូវអត់ទេពេលដែលដឹងថាបាត់ភ្លាមភ្លាមលុយហ្នឹងចង់និយាយថាយើងមានឆែកមើលដែរអត់ទេបងដោយសារតែលុយហ្នឹងវាមានពីរកែហើយលួចមិនមែនលួចទាំងអស់ទេបើមិនគេលួចទាំងកាបូបទាំងទាំងមកឬក៏លួចលុយទាំងអស់ក្នុងហ្នឹងគឺខ្ញុំដឹងហើយហើយខ្ញុំប្រាប់ចំណុចមួយទៀតបងដែរគួរឲ្យចង់ខ្លាំងដោយសារតែលុយក្នុងកាបូបខ្ញុំហ្នឹងម៉ែ
ខ្ញុំបើកមកយកនៅ200ក្រាស100ជាមួយក្រាស50ពីរសន្លឹកយកទៅឲ្យបងស្រីខ្ញុំបងស្រីធំដែលនៅក្នុងទូកមួយឈ្មោះហ្នឹងចា៎តែខ្ញុំខ្លាចថាខ្ញុំទៅបន្ទប់ទឹកអញ្ចឹងទៅតែគេត្រូវមកគិតលុយថ្ងៃម្ដងទៅ200ហ្នឹងទេតែខ្ញុំបើកកបោកហ្នឹងគឺ6ម៉ែត្រហ្នឹងហើយខ្ញុំមើលឃើញខ្ញុំយកក្រាស10ខ្ញុំយកទៅឃើញកបោកខ្ញុំខ្ញុំកបោកខ្ញុំមានលុយទៀតហើយតែដែរខ្ញុំបើកនឹងឲ្យតែគាត់បងស្រីខ្ញុំថាខ្ញុំបើកកបោកវិញគឺអង្គុយភ្នែកវាតែក្លាក់លើក្រាស់វាក្លាក់ចុះក្នុងម្លងពេលហ្នឹងអាមួយមានទៅណាអត់អមួយពេលជាមើពេលថ្ងៃដែលពីចូលមករហូតដល់ជើងទៅហ្នឹងគាត់មានទៅទៅផ្ទះជាមួយអ្នកខ្ញុំចា៎ទីពេលហ្នឹងទៅទៅហ្នឹងទៅមុនពេលបាត់លុយឬក្រោយពេលដែលផ្អើថាបាត់លុយហើយខ្ញុំមិនឆៃគងឯងទៅលុយហ្នឹងគឺខ្ញុំអត់ដឹងថាបាត់ហ្នឹងហើយតែគាត់លួចមកខ្ញុំដឹងតែក្រោយអញ្ចឹងបើយើងអាចចោតគេបានទេយើងអត់ទាន់មានអីគាត់លេខ100ទេហើយអូនឯងទៅជាឲ្យគាត់ទៅសេអសថាគាត់បានលួចលុយហ្នឹងទាំងគាត់អត់ចេះអសឲ្យឲ្យគេព្រមសងទាំងអត់មានអ្នកណាទទួលដឹងឮអាហ្នឹងក៏ជាបញ្ហាដែរណាអូននិយាយអញ្ចឹងវិញដល់ចាតែនិយាយទៅដំបូងខ្ញុំនិយាយជាមួយគាត់ខ្ញុំថាមួយខ្ញុំអត់ចង់ទៅប្តឹងពលីអីវិញឆ្ងាយទេខ្ញុំអត់ចង់ឲ្យខ្លួនអាណាគាត់ប្រព័ន្ធព្រោះតែខ្ញុំនឹកឃើញថាគាត់ជាមនុស្សស្រីគាត់អត់មានគ្រួសារទេអញ្ចឹងខ្ញុំនឹកឃើញថាឥឡូវនិយាយតាមចំនួនលួងគាត់លួងគាត់ថាឲ្យគាត់ហ្នឹងខ្ញុំមិនចង់ឲ្យនឹងណាមកព្រោះតែថាតែដែលខ្ញុំដឹងហ្នឹងគឺគាត់លួចលុយបានតបតាំងថ្ងៃជាងឯងអញ្ចឹងចិត្តទុកថា2ថ្ងៃចុះឲ្យលុយ2ថ្ងៃ3500ដុល្លារគាត់មិនអាចចាយលឿនអញ្ចឹងទៅទេបងចាចុះឲ្យមានសួរគាត់អត់ថាលុយនឹងទៅណាគាត់ប្រាប់ខ្ញុំថាមានគេទេមកគាត់ទេមកគាត់ហ្នឹងគាត់ក៏វេលុយទៅឲ្យគេហើយខ្ញុំសួរថាអ្នកណាគេគាត់ថាគាត់អត់ដឹងទេហើយគាត់អត់ស្គាល់ទេគាត់បងថាបើសិនជាមើលអត់ស្គាល់គាត់វេលុយទៅឲ្យគេចាស់ទេវាសិតតែនេះគេកន្លែងហ្នឹងហ្នឹងហើយហ្នឹងហើយយល់ឥឡូវចេះបងកាត់ណាអ្វីដែលយើងមានចំណុចខុសឆ្គងទី1យើងលួងលោមគេហើយយើងប្រើប្រាស់អាការងារហ្នឹងដល់អត់មានខាងណែអាញាធរចូលរួមយើងទៅតែសេអសហើយឲ្យគេប្តិតមេដៃទាំងគេអត់ចេះសេអសដើម្បីឲ្យគេទទួលស្គាល់ថាបានលុយលុយទទួលស្គាល់ទេតាមច្បាប់គេអត់យកទេហើយទី2មួយទៀតមាន stater មួយដែលយើងបានសរសេរថាខ្ញុំឈ្មោះនេះបានលួចលុយពីយើង1 2 3 4ហើយដាក់រូបភាពដៃផុសមកឲ្យបងអូនគេដើម្បីឲ្យបងអូនគេប្រញាប់រត់លុយសងអាហ្នឹងក៏ជាបញ្ហាដែរបងអូនពួកបុគ្គលដែលយើងបានចោទថាគេលួចលុយហ្នឹងអត់ចេះអសរទេយកគេប្តឹងវិញហ្នឹងក៏ជាមានបញ្ហារឿងដែរហើយម្យ៉ាងវិញទៀតបន្ទុកដែលយើងចោទប្រកាន់ថាគេលួចលុយនេះក្នុងការសង្ស័យរបស់យើងហ្នឹងអត់ទាន់ច្បាស់លាស់ 100% ទេដែលយើងចោទប្រកាន់ថាគេបានលួចលុយហ៎អូនអាហ្នឹងអូខេអាហ្នឹងគាត់មកចង់ឲ្យឯងយល់ថាខ្ញុំតែទេហ្នឹងជាក់ស្ដែងគឺយើងអត់មានប្រតាមផ្លូវច្បាប់ទេតែតែខ្ញុំនឹងបងចង់បង្ហាញប្រហែលណាថាយើងធ្វើអញ្ចឹងក៏វាអត់ត្រូវដែរបើពាក់ព័ន្ធទៅនឹងកតាផ្លូវច្បាប់យើងធ្វើអញ្ចឹងក៏យើងខុសដែរព្រោះយើងបំពេញទៅលើអ្នកដែលអត់ចេះអសរហើយមួយវិញទៀតឥឡូវនឹងខាងសមាគមគេកំពុងធ្វើការសហការគ្នាហើយយើងបខំឲ្យគាត់ទទួលស្គាល់អាហ្នឹងជាកំហុសរបស់ខ្ញុំចាចាអូនចាបងពន្យល់ប្រហែលណាមិនមែនរូបភាពនៃការបង្ខំហ្នឹងតើតែយើងវាយតើយើងចម្រិតឲ្យគេប្តិតមេដៃបានហៅថាខុសឯងការលួងលោមការនិយាយហេតុផលលក្ខណៈឲ្យគាត់យល់ទាំងមនុស្សអត់ទាន់ចេះអសរអាហ្នឹងក៏គេហៅភាសាថាបោកបញ្ឆោតបែបរូបភាពនៃការលួងលោមអាហ្នឹងណាគេមាន2ចំណុចហ្នឹងអ្វីដែលជាកដាឥឡូវចេះអូនឥឡូវបងចង់ប្រាប់ថារឿងរ៉ាវរបស់អូនជាមើលសមត្ថកិច្ចព្រោះខាងសមត្ថកិច្ចគេមានការទទួលគោហើយនៅពលសានជ័យគេសហការគ្នាហើយតែបង្ហាញឲ្យអូនឯងយល់ពីប៉ុនតបញ្ហាហ្នឹងឥឡូវដោយសារពេលវេលាយើងវាអស់ហើយណាអូនណាចាឥឡូវបងដឹងប៉ុណ្្នឹងលំអិតឲ្យប្រិយមិត្តស្ដាប់ ABC ណាសូមឲ្យប្រិយមិត្តចូលរួមនៅម៉ោងក្រោយដោយសារយើងអស់ម៉ោងលើសម៉ោងជ្រុលមែនតើណាឥឡូវអរគុណស្ពតមកប៉ាសិនចាយើងសូមអរគុណទៅកាន់កុងហ្វ្លង់មសាត្រកោហ្វ្រង់បេបេអរគុណទៅកាន់ទឹកពិសាបរិសុទ្ធហ៊ីសុយអរគុណទៅកាន់ CP 5 Star អរគុណទៅកាន់ Sim TikTok ចាណាអរគុណទៅកាន់ CP 5 Star ហើយអរគុណបន្តទៀតទៅកាន់មន្ទីរពេទ្យមិត្តភាពខ្មែរសូវៀតចាអរគុណចាស់ខណៈពេលនេះគឺម៉ោង 12:09 នាទីណាបងស្រីចាំម៉ោង 12:09 នាទីចាស៊ីមួយចូលមកបកគលកញ្ចប់ថាវិការផងនេះចាហ្នឹងហើយម៉ោង 12:00 ណាអូឡើង 10 នាទីបបតម្រងចាម៉ោង 12:10 នាទីមកនៅក្នុងបន្ទប់ផ្សាយរបស់ស្ថានីយ៍វិទ្យុប្រតិកម្មមិនតាន់ 107 ចាប់ FM ផ្ទៀងពេលវេលាដាហានប៉ាំងបៃអាតតតកាហានប៉ាំងបៃអាសន្តិពី605 ប្រមានអនាម័យខ្ពស់ល្អសម្រាប់ការឆុងទឹកដោះគោដោយទីរក់និងកុមារតូចៗទឹកក្រៃធម្មជាតិអូសេឡាល្អសម្រាប់មនុស្សគ្រប់វ័យជាពិសេសមនុស្សចាស់ជួយឲ្យឆ្អឹងមានសុខភាពរឹងមាំនិងកាត់បន្ថយកម្រិតជាតិអាស៊ីតខ្ពស់នៅក្នុងរាងកាយហើយប្រៀបបាននឹងឱសថធម្មជាតិសម្រាប់ទ្រទ្រង់រាងកាយលោកអ្នកឲ្យរឹងមាំ
ជាតិអូសេឡាជាកំណប់ទ្រពនៃទឹកដីធម្មជាតិនៃប៉ែកនិរតីនៃប្រទេសកម្ពុជាទាន់សម័យនឹងធំជាងគេក្នុងប្រទេសកម្ពុជាជាមួយក្រុមហ៊ុនខុនពូឡុងកំពូឡុងជាក្រុមហ៊ុនគ្រប់គ្រងសម្ភារៈទូរស័ព្ទគ្រប់ជម្រើសកាបូតប្រកបដោយគុណភាពនិងមានស្តង់ដារខ្ពស់យើងបានសម្រេចសម្រាងយកសម្ភារៈល្អលេខ1មកតាមតាកូប្រាក់ BB ជាជម្រើសល្អបំផុតសម្រាប់កូនលោកនេះលេខទូរស័ព្ទ012 809 7221ខាងដុតមិញម៉ូជូឡាសម្ដៅសត្វបរានធម្មជាតិដូចជាជីអង្កាមអំបិលជីផ្លូប៉ារ៉ាបូនគីនសែននិងសត្វបរានជាច្រើនផ្សេងទៀតដែលអាចជួយជាបានសុខភាពមាត់ធ្មេញរបស់លោកអ្នកដូចជាអាការៈពេលធ្មេញឈាមតាមមិនចាញ់ធ្មេញទាកស៊ីធ្មេញឈឺធ្មេញធំក្លិនមាត់និងធ្វើឲ្យធ្មេញសោកបែបធម្មជាតិខាង12 81 66 71 070 85 50 80